ក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជានឹងបង្ហាញខ្លួនជាលើកទី10ក្នុងវគ្គចែកពូលនៃពានរង្វាន់ជើងឯកប្រចាំតំបន់អាស៊ាន AFF Championship ដែលបច្ចុប្បន្នមានឈ្មោះស្របតាមម្ចាស់ឧបត្ថម្ភថា Asian Mitsubishi Electric Cup ខណៈពានរង្វាន់នេះបង្កើតឡើងដំបូងតាំងពីឆ្នាំ1996មកដោយមានឈ្មោះថា AFF Tiger Cup ហើយក្រោយមកប្តូរឈ្មោះទៅជា AFF Suzuki Cup បើតាមអ៊ីមែលដែលទទួលបានពីសហព័ន្ធកីឡាបាល់ទាត់អាស៊ានបានបញ្ជាក់ថាពានរង្វាន់ Asian Mitsubishi Electric Cup ឆ្នាំ2024នេះនឹងដំណើរការពីថ្ងៃទី23ខែវិច្ឆិកាដល់21ខែធ្នូឆ្នាំ2024ស្របពេលដែលប្រទេសជាសមាគមអាស៊ានរួមគ្នាធ្វើជាម្ចាស់ផ្ទះក្រុមចំនួន11បែងចែកការប្រកួតជា2ដំណាក់កាលដោយក្នុងនោះដំណាក់កាលទី1វគ្គជម្រុះ Brunei ប៉ះទីមួរខាងកើតអ្នកឈ្នះឡើងទៅដំណាក់កាលទី2ដំណាក់កាលទី2វគ្គជម្រុះតាមពូលបន្តទៅរកជើងឯកមានក្រុមរងចាំដូចជាកម្ពុជាឥណ្ឌូនេស៊ីឡាវម៉ាឡេស៊ីមីយ៉ាន់ម៉ាហ្វីលីពីនសិង្ហបុរីថៃវៀតណាមនិងក្រុមឈ្នះនៅដំណាក់កាលទី1ចំនួន1ក្រុមទីមួរខាងកើតឬប្រ៊ុយណេក្រុមទាំងអស់នឹងចាប់ឆ្នោតបែងចែកជា2ពូលដោយការចាប់ឆ្នោតនឹងធ្វើឡើងនៅថ្ងៃអង្គារទី21ខែឧសភាឆ្នាំ2024វេលាម៉ោង2រសៀលនៅជាន់ទី71នៃសណ្ឋាគារ The Intercontinental Hanoi Landmark 72ក្នុងរដ្ឋធានី Hanoi ប្រទេសវៀតណាមការចាប់ពូលនេះក៏មានផ្សាយផ្ទាល់នៅលើបណ្ដាញសង្គមរបស់សហព័ន្ធបាល់ទាត់អាស៊ានផងដែរសហព័ន្ធបាល់ទាត់អាស៊ានបានបង្កើតពានរង្វាន់ AFF Championship នេះរាល់2ឆ្នាំម្ដងគិតតាំងពីឆ្នាំ1996មកស្របពេលដែលប្រទេសចំនួន4ធ្លាប់គ្រងជើងឯកក្នុងនោះថៃឈ្នះបាន7លើកសិង្ហបុរីឈ្នះ4លើកវៀតណាមឈ្នះបាន2លើកនិងម៉ាឡេស៊ីឈ្នះបាន1លើកសម្រាប់កម្ពុជាធ្លាប់ចូលរួមការប្រកួតវគ្គចែកពូលនេះចំនួន9លើកមកហើយប៉ុន្តែមិនទាន់បានឆ្លងផុតវគ្គចែកពូលនៅឡើយនោះទេ